នៃគុំមិត្តភាពអន្តរជាតិកម្ពុជាថៃថាទី1 Round 1Hey!
Double TV and Campuchia Thai. Set TV by Round 3. Thái rất đi buồn quá khổ. Oh!
កម្ពុជាថៃទឹកទី5ជាទឹកដែលគាត់ Final Round បាទក្រោយពីធ្វើការប្រកួតបាទពេញ5តន់ហើយលទ្ធផលគឺបង្គោលក្រហមកីឡាករបុណ្យសាធារកីឡាករសុខាដោយពិតទឹកទី1Yeah.
ដែលជាសញ្ញាថាកីឡាករ២ក្រួយបានមិនអាចបន្តការប្រកួតទៀតបានទេ បង្គោលរហូតកីឡាករស៊ុំខាំរ៉ាអ្នកកីឡាករបង្គោលរហូតនៅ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